បាទទាំងអស់គ្នានៅក្នុងដៃខ្ញុំនេះបាទគឺសតតែកន្លែងសាច់បាទហើយស្លប់ចុះទៅលីពូតម្ដងពីរដងដែរហើយឃើញអូយនៅកន្លែងហ្នឹងគឺទូផ្លាស្ទិកសាច់កកច្រើនមែនទែនប៉ុន្តែថ្ងៃនេះអ្វីដែលខ្ញុំចាប់អារម្មណ៍ធំមែនទែននៅក្នុងថ្ងៃតាំងពីពណ៌បាទកសិផលខ្មែររបស់ក្រសួងកសិកម្មនេះបាទគឺឃើញថាលីពូតតាំងតែផលិតផលខ្មែរទេចាបងចាផលិតផលខ្មែរក្នុងស្រុកយើងសត្វសាតែម្ដងអូពិសេសមែនទែនហើយជួយណែនាំបន្តិចមើលស្អីគេខ្លះនេះភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ Advisor នេះសម្រាប់នេះគឺជ្រូកកលែនយើងហៅថាជ្រូកកលែនហើយយើងយកមកពីខាងភ្នំកលែនចានៅខេត្តសៀមរាបជ្រូកនេះគឺចំនៅភ្នំកលែនចាចាមកអូយអានេះធ្ងន់ណាស់អានេះដល់1គីឡូអាហ្នឹងខ្ទង់11គីឡូទៅ12គីឡូបងបាទហើយអាក្នុងនេះធំដែរក្នុងនេះធំដែរសាអីរែងរបស់យើងយើងមានពី8គីឡូរហូតទៅដល់18គីឡូក្នុងមួយក្បាលបាទហើយលក្ខណៈពិសេសមិនទៅចំនៅភ្នំកលែននេះលក្ខណៈពិសេសយើងចំនៅភ្នំកលែននេះគឺចំទៅដោយកសិដ្ឋានខ្មែរយើងផ្ទាល់កសិករយើងផ្ទាល់ចំដោយធម្មជាតិយើង freelance មានន័យថាចំនៅខាងក្រោមនៅកលើភ្នំខាងក្រោមភ្នំបាទនៅខាងក្រោមបាទហើយលក្ខណៈ free range យើងប្រឡែងចាប្រឡែងឲ្យគាត់រស់បាត់ធម្មជាតិរបស់គាត់អូចាបាទហើយនេះ Lee Food សហការមួយពួកគាត់ណាចា Lee Food សហការជាមួយនឹងកសិដ្ឋានអ្នកចិញ្ចឹមនឹងតែម្ដងអូហើយពួកគាត់ចិញ្ចឹមបានច្រើននេះនៅភ្នំកលែនហ្នឹងច្រើនបងច្រើនចាបាទហើយយើងជួយ support ពួកគាត់ដើម្បីឲ្យកសិករយើងអាចហើយមានលទ្ធភាពហើយលក្ខណៈពិសេសមិនទៅដែលជ្រូកចិញ្ចឹមមកពីភ្នំកលែននេះឆ្ងាញ់ហើយប្រកបដោយសុខភាពបានខ្លួនឯងបានសាក់នៅហើយឆ្ងាញ់បងខ្ញុំមកតតបានសាក់ឯងមានសួរគាត់យើងបាទឲ្យបងប្អូនផ្សេងទៀតក៏ប្រហែលមិនដែរបានសាក់ដែរអាជ្រូកដែលចំនៅភ្នំកលែនហ្នឹងបាទរសជាតិបែបណាអាចជួយប្រាប់គ្នាយើងតិចបាទញ៉ាំទៅបែបណាពេលដែលយើងញ៉ាំទៅយើងអាចថាជ្រូកនេះយើងអាចយកខ្វាយយកទៅអាំងបានបាទចាទៅតាមអតិថិជនដែលគាត់ចង់យកទៅធ្វើអញ្ចឹងណាហើយរសជាតិវាឈ្ងុយនិយាយទៅពិបាកនិយាយបងតោះតាយើងសាក់ខ្លួនឯងមិនច្បាស់រសជាតិរសជាតិតញ៉ាំហ្មងមិនដឹងបាទតញ៉ាំហ្មងមិនដឹងផងតែបើតោះគ្នាសម័យមើលភ្នំកលែនក៏បរិយាកាសល្អចាល្អបាទអាកាសធាតុក៏ប្រហែលរៀងត្រជាក់ដែរហ្នឹងណាចាខែនេះយើងត្រជាក់អីហើយទោះបីខែក្តៅក៏ត្រជាក់ដែរតែនៅជិតភ្នំហើយវាត្រូវមួយជ្រូកដោយសារជ្រូកត្រូវការត្រជាក់យ៉ាបងហ្នឹងអូលយមែនទែនហើយខ្ញុំឆ្លាញ់បាទនេះជាយីហោរបស់ខ្មែរយើងមែនទេចាចាបងចាបាទគូនេះខ្ញុំចាំដែរព្រោះទៅលីហ្វូតម្ដងដែរគាត់បានបង្ហាញនិយាយរួមលីហ្វូតបាទកំពុងតែដូចផ្ដើមធ្វើបែបណាឲ្យមានផលិតផលនៅក្នុងខ្មែរកាន់តែច្រើនចាយើងជួយកសិដ្ឋានរបស់យើងធ្វើមិនឲ្យលក់បានកាន់តែច្រើនមានអតិជនគាត់ស្គាល់ច្រើនបាទអញ្ចឹងតោះនេះឃើញឥឡូវហ្នឹងឃើញមានសាច់ជ្រូកបាទនេះជាសាច់ជ្រូករបស់ខ្មែរយើងចាបាទនេះសាច់ជ្រូករបស់ខ្មែរយើងហើយយីហោ good ចាបាទក៏ជាយីហោរបស់ខ្មែរយើងដែរចាចាបងចាហើយនេះយើងកែច្នៃចុងក្រោយមកជាសាច់ជ្រូកកិនអូចាដល់យើងដាក់ brand good ក៏យើងផលិតនៅក្នុងស្រុកយើងដែរសាច់ជ្រូកកិននេះអត់តាន់ចំអិនហើយទេអត់តាន់ទេចាបាទហើយនេះទម្ងន់វាប្រហែលជា1គីឡូក្រាម1គីឡូណាចាបាទហើយនេះជាសាច់ជ្រូកមកពីចាសាច់យើងកែច្នៃអត់ទេនេះគឺជាសាច់ជ្រូកនេះគឺយើងយកសម្រាប់
កសិដ្ឋានយើងក្នុងស្រុកអញ្ចឹងយើងយកមកកែច្នៃធ្វើជាសាច់កិនដើម្បីតម្រូវការទៅតាមទីផ្សារបាទអញ្ចឹងយើងមានអាទូចយើងមានអាធំចាបងចាបាទអានេះអាធំអានេះអាទូចបាទហើយនេះគឺភាគនេះអត់មានសាច់គោទេនេះអត់មានសាច់គោមានសាច់គោសាច់មាន់អីយើងមានសាច់មាន់ខាងនោះសាច់មាន់អូមានសាច់មាន់ផកខ្មែរដែរផកខ្មែរដែរកសិកម្មក្នុងស្រុកដែរអញ្ចឹងសូមសរសើរ Early Food មែនទែនបាទជួបគាត់ហើយជាមួយឆ្នាំមុនហើយឥឡូវហ្នឹងគឺកំពុងអភិវឌ្ឍខ្លាំងដោយសារតោះនេះឃើញបាទសាច់មាន់ខ្មែរបាទសាច់ជ្រូកខ្មែរអញ្ចឹងនិយាយរួមគឺសាច់គឺកាន់តែច្រើនទៅច្រើនទៅហើយខ្ញុំគិតថានេះជាក្តីសង្ឃឹមមួយសម្រាប់កសិករចាបងបាទជាអ្នកចិញ្ចឹមបាទកសិដ្ឋានម្ចាស់កសិដ្ឋានផ្សេងផ្សេងអាចនាំគ្នាតាក់ទងមក Lee Food មកដើម្បីរួមដៃគ្នាធ្វើបែបណាស្រុកខ្មែរយើងនាំគ្នាញ៉ាំសាច់ដែលចិញ្ចឹមក្នុងស្រុកឲ្យបានច្រើនចាបងចាបាទហើយតោះនេះកំពុងមើលនេះបាទខ្ញុំកំពុងនៅជីមុងមេហ្គាម៉លបាទមានការរៀបចំតាំងពីពណ៌របស់ក្រសួងកសិកម្មបាទកសិផលខ្មែរពីពណ៌កសិផលខ្មែរបាទភូមិកសិផលខ្មែរហើយមកតោះនេះនឹងឃើញនិយាយរួមការតាំងពីពណ៌នេះគឺមានផលិតផលច្រើននៅនេះហើយមកទិញថ្ងៃនេះមានអីពិសេសអត់ថ្ងៃនេះយើង display សិនតែស្អែកយើងនឹងមានប្រម៉ូសិនបងបាទថ្ងៃស្អែកមានប្រម៉ូសិនបាទអញ្ចឹងកុំភ្លេចមកថ្ងៃស្អែកមកបាទនាំគ្នាមកថ្ងៃស្អែកឲ្យច្រើនតោះនេះនឹងបានប្រម៉ូសិនបាទជាពិសេសមកមើល Lee Food បាទស្គាល់គ្នាទៅអាចតំណងគ្នានៅក្នុងការចាប់ដៃគ្នាដើម្បីពង្រឹងទីផ្សារនៅស្រុកខ្មែរបានកាន់តែច្រើនបាទចុងក្រោយមានអីផ្ដែផ្ដាំដល់អ្នកទស្សនាទេចាជាចុងក្រោយផ្ដែផ្ដាំដល់អ្នកទស្សនាថា Lee Food យើងមានផលិតផលក្នុងស្រុកហើយដើម្បីផលិតផលយើងក្នុងស្រុកលក់បានកាន់តែច្រើនតើតើមានការគ្រប់គ្រងពីប្រជាជនយើងទាំងអស់គ្នាបាទអរគុណច្រើនចាអរគុណកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor